ស្មានឃុំច្បារអំពៅលោកភៀបតូឡាទាលុយ២រយដុល្លារថ្លៃសុំច្បាប់រៀបការត្រូវលោកអភិបាលខេត្តកំពង់ចាមដកបញ្ឆោជើងបើតាមលិខិតសម្រេចរបស់លោកអភិបាលខេត្តនៅព្រឹកថ្ងៃទី៦ខែមិថុនាឆ្នាំ២០២៤នេះស្មានឃុំច្បារអំពៅស្រុកបាត់ធាយខេត្តកំពង់ចាមដែលទាលុយ២រយដុល្លារពីប្រជាពលរដ្ឋថ្លៃសុំច្បាប់រៀបអាពាហ៍ពិពាហ៍ ត្រូវលោកអ៊ុនចន្ទាអភិបាលនៃគណៈអភិបាលខេត្តកំពង់ចាមដកបញ្ឆោជើងជាបណ្ដោះអាសន្នឲ្យទៅបម្រើការងារនៅទីចាត់ការរដ្ឋបាលសាលាខេត្តកំពង់ចាមជាមួយនឹងការដកបញ្ឆោជើងលោកភៀបតូឡាពីស្មានឃុំច្បារអំពៅនេះលោកអ៊ុនចន្ទាក៏បានចេញដីការតែងតាំងលោកស្រីវីសុងងោពីមន្ត្រីការិយាល័យកសិកម្មធនធានធម្មជាតិនិងបរិស្ថានរដ្ឋបាលស្រុកបាត់ធាយឲ្យទៅបម្រើការងារជាមន្ត្រីស្មានឃុំច្បារអំពៅ រហូតមានការសម្រេចជាផ្លូវការពីក្រសួងមហាផ្ទៃគួរជំរាបថាដើមចមនៃការដកបញ្ឆោជើងស្មានឃុំច្បារអំពើនេះគឺផ្ដើមចេញពីការរិះគន់របស់ប្រជាពលរដ្ឋនៅលើបណ្ដាញសង្គមដោយចោទប្រកាន់ថាលោកភៀបតូឡាបានទារលុយចន្លោះ២រយដុល្លារទៅ២រយដុល្លារជាថ្នូរនឹងការស្នើសុំច្បាប់រៀបអាពាហ៍ពិពាហ៍និងថែមទាំងប្រើប្រាស់ពាក្យសម្ដីកាយវិការមិនសមរម្យទៅលើរូបគាត់ថែមទៀតផង